ទស្សនិកជនជាទីមេត្រីទីបំផុតអាញាធរអាមេរិកបានប្រកាសភាពអាសន្នហើយនឹងចេញបំរាមមួយចំនួនដើម្បីទប់ស្កាត់វីរុសកូវីដ-19មិនឲ្យរីករាលដាលបន្តទៅទៀតអាញាធរអាមេរិកបានប្រកាសភាពអាសន្នផ្នែកសុខាភិបាលសាធារណៈហើយជាមួយនឹងការដាក់ចេញនូវបំរាមជាបណ្ដោះអាសន្នដោយហាមឃាត់ជនបរទេសទាំងឡាយណាដែលធ្លាប់ធ្វើដំណើរទៅកាន់ប្រទេសចិនក្នុងរយៈពេល2សប្ដាហ៍ចុងក្រោយនេះចូលមកក្នុងសហរដ្ឋអាមេរិកដើម្បីទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ-19នេះវិយោងតាមការចេញផ្សាយរបស់ព័ត៌មាន CNA នៅថ្ងៃសៅរ៍ទី1ខែកុម្ភៈឆ្នាំ2020បើតាមរដ្ឋមន្ត្រីសុខាភិបាលអាមេរិកលោកអេលិចអាសាវិធានការរដ្ឋបិទខាងលើក៏នឹងត្រូវអនុវត្តផងដែរទៅលើពលរដ្ឋអាមេរិកដែលត្រឡប់មកពីទីក្រុង Wuhan ដោយពួកគេនឹងត្រូវដាក់នៅក្រោមការត្រួតពិនិត្យដោយឆ្ងាយពីគេឯងរយៈពេល14ថ្ងៃខណៈពេលដែលពលរដ្ឋអាមេរិកដទៃទៀតដែលត្រឡប់មកពីតាមផ្នែកផ្សេងៗនៃប្រទេសចិននឹងត្រូវបានត្រួតពិនិត្យសុខភាពនៅតាមអាកាសយានដ្ឋានឬក៏ច្រកចូលនានាមកកាន់សហរដ្ឋអាមេរិកមុននឹងតម្រូវឲ្យពួកគេស្ថិតនៅក្នុងផ្ទះមួយរយៈគួរជម្រាបផងដែរថាចំនួនអ្នកស្លាប់ដោយសារតែវីរុសកូវីដ-19ថ្មីបានកើនឡើងរហូតដល់ជាង200នាក់នឹងបានឆ្លងទៅដល់មនុស្សជាង 10,000 នាក់នៅប្រទេសចិននិងជាង124ករណីទៀតនៅទូទាំងពិភពលោក